បងប្អូនរងចាំមើលតិចទៀតខ្ញុំនឹងពលីរសនេះយកមកធ្វើផ្លែប្របាក់បាទនេះគឺរសច្បាប់ប៉ាប់សិនអូនបងរឹងណារឹងនឹងរឹងបងប្អូនចាំមើលខ្ញុំធ្វើឲ្យបងប្អូនមើលផ្លែប្របាក់ទៅច្រៅអីខាងនេះខាងវាស្គាល់នេះផ្លាប៉េស្គាល់ផ្លាប៉េទៀតខ្ញុំនឹងពលាវាយកមកធ្វើអានេះអ៊ីណុកអត់ច្រេះទេអានេះហើយរឹងល្អរឹងល្អរឹងល្អនឹងស្វាយណុកទៀតខ្ញុំធ្វើវាពលាវាយកមកធ្វើផ្លែបងប្អូនមើលផ្លែប្របាក់ទៅច្រៅមើលជួយគ្រប់ត្រផងជួយទិញតែនិយាយតែខ្ញុំធ្វើអត់តាន់ណាខ្ញុំធ្វើលក់ដាក់អត់ដាក់អត់តែខ្ញុំបានបោះដុំទេខ្ញុំធ្វើសម្រាប់តាហាងខ្ញុំទេតែមានពេលធ្វើដែរអូខេចាំមើលចាំមើលបងប្អូនរងចាំមើលរបៀបធ្វើផ្លែបាទផ្លែឆ្ដោតខ្ញុំធ្វើផ្លែឆ្ដោតមើលបងប្អូនធ្វើផ្លែតាមខ្ញុំទៅដឹងទៅប្រើល្អហើយនេះដែកដែកយើងត្រូវមើលវិធានិច្ចវាតណេកវាវាមានតណេកក្រៅតណេកក្នុងនេះដល់ពេលយើងកោតស្ទាល់នឹងឡើងមកវាលាមកយើងត្រូវមើលនេះខាងកោងតណេកក្នុងណានឹងចាំតណេកក្នុងនោះយើងត្រូវវាយងៀងយកចូលខាងក្នុងនឹងយើងពុតចូលខាងក្នុងនឹងកាលណាយើងវាយងៀងមកតណេកខាងក្រៅយើងផ្លែនឹងអត់មុំទេវាជឿនលាចាំមើលនេះយើងតម្រង់វាយើងតម្រង់វាតែយើងត្រូវចាំតនេជវានេះយើងត្រូវមានធ្វើតិចតិចហ្នឹងយើងចាំតនេជវាឃើញអត់តនេជក្នុងតនេជក្រៅនេះតនេជក្នុងហ្នឹងណាមើលចាំមើលបងចាំមើលខ្ញុំនឹងវាយដែកហ្នឹងវាយយកងៀងវាវាយចិត្តងៀងចាំមើលណាបាច់ចាំវាយអីឲ្យធំពេកឲ្យស្ដើងពេកទេវាស្ដើងកងៀងឃើញទេនឹងវាយវាល្មមយកប៉ាត់ទៅទីចេញវាមកមុខពេកនឹងបានហើយណាគេនឹងវាយតែប៉ុណ្្នឹងបានហើយអេមិញយើងវាយប៉ិតប៉ិតងៀងតិចតិចយើងវាយប៉ិតប៉ិតសាច់វាតិចតិចណាដើម្បីឲ្យសាច់ហ្នឹងវានៅសាច់ក្រាស់ខ្នងនៅក្រាស់ណាតែយើងប៉ិតមុខវាបន្តិចចាំមើលទៀតមកបង្ហាញវាពុះងៀងឲ្យមើលពុះងៀងយ៉ាងម៉េចធ្វើឲ្យផ្លែហ្នឹងងៀងនឹងមមកមកបាក់ចាំមើលណាចាំមើលអូខេចាំមើលរងចាំចាំមើលចាំមើលវាយមុខចិត្តងៀងតិចតិចចិត្តងៀងមុនចិត្តងៀងគេសម្រួលមុខវាសិនវាងាយស្រួលចិត្តជាមុនទៀតណាចាំមើលគេចាំមើលមើលyou
ឥឡូវធ្វើមើលពីយើងឆាប់មុខហើយហើយទៀតយើងនឹងកាត់ងៀងមើលហើយឆាប់មុខហើយហើយយើងត្រូវចាំថាផ្លែដែលគេធ្វើដូចវារឹងល្អកុំឲ្យវាលាគឺដែកហ្នឹងគឺកំដុតឲ្យសោះដែលរសរហ្នឹងយើងធ្វើងៀងកំដុតគឺយើងវាយវាទៅប៉ែតហើយយើងឆាប់កាត់ងៀងធ្វើងៀងហ្មងហ្នឹងងៀងវាអត់បាក់ហើយផ្លែវារឹងល្អហើយយើងមើលណាមើលចាំមើលហើយចាំបាច់ផុតតនេជវាតនេជរសរហ្នឹងគឺត្រូវកោងចូលក្នុងអរវាកាត់ងៀងកាត់ងៀងចាំយើងកាត់ងៀងមើលកាត់ងៀងមកញឹមកាត់ហើយណាឃើញអត់ញឹមកាត់ទៅវាលាក់ងៀងហើយតែមានកោះមកវាអត់បាក់ងៀងទេយើងអត់មានកាត់វិញទៅឆិតកោះហ្នឹងអត់កោះចង់បាក់ងៀងទៅតែអត់បាក់ងៀងអានេះចំពោះដៃរសរឹងរឹងគឺតែធ្វើអញ្ចឹងអត់ចំពោះទីទៀតនឹងមានការសម្រួលកោះងៀងឆាប់ងៀងមកស្អាតឲ្យមើលចាំមើលបាទកោះងៀងឯងឆាប់សម្រួលអត់ងៀងមិនចាំបាច់ប្រើវែងពេកទេវាអត់កាយយើងព្រោះតែមកងើបកពស់វាទៅទោះបីងៀងនឹងខ្លីវាងើបកពស់មុខរៀងវែងតិចវាជាប់ហើយជាប់អត់រួចទេណាអេthank you.
Chọn 1 2 ơi, mơ chọn 1 2 ơi, chọn 1 2 à, đó à, đó 1 một chiếc phút vừa tạm riêng là dưỡng chọn bạn chọn dưỡng mạch các bạn chọn thương nghiêng quy các bạn nghiêng bay các bạn tên nhẹ sang loan nhóm mà nhẹ thơ play nghiêng quy môn kê nó tập mày fly nghiêng phi mà nó bị đạch hóa chả ở nó fly nâng mình nhẹ rước bán nâng cái giờ cho lòng một nữa fly nghiêng phi chúng thơ bị môn màu bị chả ở nó rồi mình nhẹ cho lòng một chả ở nó lâu tại xa chỉ kê cái thương mạch thơ thơ chứ ngọt chả được rõ thì một này và fly mía nghiêng một fly nghiêng phi và nghiêng phi lên chú ơi, phải nít đạch bắt tôi với những cái dù đây phải nít trong mơ tôi trói xem nó quay phải nghiêng phi nên ôi mơ mà việc tôi phải nghiêng phi nghĩ trô là ạc bạc phơ để phải nít nhưng thơ bí rô xoa xoa nó bị phút đi
យអូនឆ្លងនៅងៀកហ្នឹងហ្មងអូមើលម៉ូតម៉ូតម៉ូតអានេះផ្លែខ្លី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 ម៉ូតមើលញៀងមើលញៀងអាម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 គេផ្លែវែងផ្លែវែងមើលផ្លែវែងអត់អត់ផ្លែវែងផ្លែវែងទៀតពុតក្តិតសាក្តិតដាក់ទុយវាមូលដាក់ក្បាលដាក់អីមើលមុខអត់អត់ហ្នឹងមុខងៀងមកអែមកអែមកបាក់ហីងៀងឯដែកមុខអត់មានដុតភ្លើងទេគឺវាយឆៅឆៅងៀងគឺប្រើងៀងឆៅឆៅមកអត់មានឲ្យដុតទេដុតអត់ល្អទេមើលអេមើលផ្លែនុកម្ដងនេះផ្លែនុកគឺរសរឬគ្នារសរសរប៉ាពេរសខ្លាប់ពេរជារសជាតិខ្លាប់ពេ
ពុទ្ធនៅយើងដុតតកតុយបន្តិចទេបាទដុតតកតុយគឺមានវាក់សាតណរំលោះសាតណវិទ្យាចាប់បាទនេះផ្លែស្ដោផ្លែស្ដោនេះមុខវាអត់មានប៉ះភ្លើងទេប៉ះតែក្តិបបន្តិចទេតែដែកនេះប៉ះភ្លើងហើយគឺរឹងដដែលបាទរឹងមិនទន់អាតមាតមាតកតុយហើយអាតមាតកតុយទៀតនឹងរំវាក់សាវាទៅទៀតទៀតជិតហើយជិតហើយអើយជិតហើយអើយមើលមកគ្រាប់មើលស្អាតអត់ណាស្អាតអត់ណាសំខាន់មុតផ្ទះចង់លុយអត់ដាក់មួយបានមួយបានមកអានេះរសွားរសွားសួរទៅប៉ាប់អាហ្នឹងមកលុំលុំអាហ្នឹងដៃខ្មៅនៃបរិងបន្តិចអូโอเคចាំមើលទៀតវគ្គតទៀតចាំមើលចាំមើលហើយចាប់ផ្ដើមតាមព្រមទុយវានេះរំទុយស្ពាន់រំទុយស្ពាន់ហើយបានយើងចាប់ផ្ដើមសាទៅណោវាមើលចាំមើលប៉ូលីវានៅលើអស់ជើងផងវាប៉ូលីនេះនៅជើងក្រងពេញជើងក្រងអត់មានអត់ស្អាតអត់ណានេះយើងប៉ូលីវាស្អាតវាម៉ត់អត់មានជើងក្រងហើយនេះទៀតយើងប៉ូលីលោងវិញយើងមកប៉ូលីលោងក៏បានដែរស្អាតហើយនេះយើងអត់ដល់ប៉ូលីឃើញវាខ្មៅអត់ដៃខ្មៅ
កសួរម៉ៅនេះយើងពោលលីហើយពោលលីហើយលីស្អាតហើយលីស្អាតហើយចាពោលលីហើយនេះយើងអត់តពោលលីលោងនេះក៏ពោលលីរំលីងជើងក្រងឲ្យម៉ត់ម៉ត់ជាជើងប៉ូលីវាភ្លឺនេះវាគាត់នៅវាបាត់ជើងផងនៅប៉ូលីវាភ្លឺវាហ្នឹវគ្គនេះគោះថ្នាក់បន្តិចចាប់ជាប់អត់ទេចាប់អត់ជាប់ជាប់ដៃយើងអាហ្នឹងហ្នឹងវាចាប់បន្តិចវាតែយើងចាប់វាអត់ជាប់វាមុតដៃយើងវគ្គនេះវគ្គតែមួយកណាត់យើងញៀងវាអាចតែមួយកណាត់ហ្នឹងទៅវាជាប់ដៃយើងអត់ទាន់ខាត់អត់មើលអត់ទាន់ខាត់ណាខាត់ហើយព្រឿណាណាអូខេវាវាខាត់ប៉ូលីប៉ូលីអាណាទៀតមូលកតុយហ្នឹងមូលកតុយចូលណាអាចអត់ណាណាព្រឿចាច់ហ្មងតែចំពោះដៃខ្មៅយើងអត់ចាំបាច់ខាត់ប៉ូលីលោងអានឹងយើងរូលវាបន្តិចយកពណ៌ខ្មៅវិញយើងមកណាខាត់វាឲ្យលីងបាត់ជើងក្រងវាមុតរអិលវត្តហាចូលវត្តទៅវារអិលចូលមកនេះអីយើងធ្វើឲ្យលោងលោងអញ្ចឹងងាយនឹងវត្តទៅវាចូលyou
ុយមួយហើយណាហើយហើយបាទបងប្អូនហើយបាច់មើលកានេះដេកនេះនុកនុកនុកពេលនេះដេកបីលីដេកបីលីប្រហែលមកទឹកហើយទឹកនេះដេកបីលីកន្លះទីនេះសួរបាប់បាប់នេះក៏ក៏បាប់ដែរនេះពីទីកន្លះដែរបងប្អូនចង់ឲ្យវាដៃខ្មៅនឹងឲ្យវាពណ៌អញ្ចឹងបងប្អូនរូលគ្រឿងតែរូលកុំឲ្យវាហោមវាហូរលំដៅមកមកដៅល្មមវាប្រែពណ៌ទៅជាចាយតែយើងខ្ញុំដូចមុនខោវានៅតែជ្រេះដែរយើងយកពណ៌នេះចោះហើយចំពោះដៃបីលីនេះពីទីផ្លែឆ្ដៅនេះប្រវាយមកទឹកនេះមើលនេះលក់សម្រាប់តាហាងខ្ញុំទេហាងខ្ញុំធ្វើនេះអត់បានធ្វើបោះដុំទេខ្ញុំធ្វើសម្រាប់តែលក់នៅក្នុងហាងខ្ញុំទេខ្ញុំលក់មកក្រប30000បាទខ្ញុំលក់មកក្រប30000នេះខ្ញុំលក់សម្រាប់តែក្នុងហាងខ្ញុំទេបានធ្វើបោះដុំទៅណាទេព្រោះខ្ញុំមកពលពលធ្វើចាប់ទីនផងលពលធ្វើមាសផងអញ្ចឹងខ្ញុំទៅមានពេលធ្វើផ្លែប្រមាណនេះអញ្ចឹងបងប្អូនចង់ទិញបានខ្ញុំលក់មកគ្រាប់30000ដៃ3លីតែមុខមកធំឯងមុខល្មមចូលចូលវត្តបន្តិចចូលហ្មងអត់មានចាំបាច់ធ្វើមុខរមីងកំមាំងឯណាទេមុខនេះមុខវត្តឡាចូលងៀងមិនចាំបាច់វែងពេកទេតែមកងើបខ្ពស់ទៅបានពោះតិចល្មមបានងៀងនេះតែឆ្ដៅបាទបាទបន្ទាប់មកផ្លែនេះខ្ញុំលក់ក្រាប់20000មក20000នេះប្រវែង8ហ៊ុនបាទដែក25ទីនេះកន្លះដែកនេះរស់ទៅប៉ាប់ត្រឹមដែកនេះត្រឹមមិនប្រាប់20000នេះនឹងរឹងតែលេងចដៅបានបាទបន្តមកនេះដែកពីលីកន្លះដែរនេះវា8ហ៊ុនអានេះក៏មកក្រប20000ដែរក្រប20000ដែករឹងសွာច្បាប់នឹងដែរតោះមកទៀតនេះក៏ពោះ6ហ៊ុនអានេះអាចបោះឆ្ដៅបាននេះបោះក៏បានឆ្ដៅបាននេះមកក្រប15000ក្រប15000ដែរសွာច្បាប់ដែរនឹងរឹងនេះក៏ខ្ញុំលក់15000ដែរសួរច្បាប់ដាច់ពីលីកន្លះដែរនឹងអាចប្រវត្តិឆ្ដៅបានដូចគ្នានេះសប្លាយឆ្ដៅអូខេបាយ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 